បាទសួស្តីអ្នកនរគ្នាឥឡូវដោយសារតែស្អែកនេះខ្ញុំមានកម្រោងទៅដល់លេងទ្រីបមួយចេញទ្រីបមួយនៅកពតហើយដល់ពេលហើយខ្ញុំបានសម្រេចចិត្តថាដូរកង់ម៉ូតូដាក់កង់ក្រោះហើយឥឡូវកង់នេះគឺខ្ញុំឥឡូវខ្ញុំបានយកមកដល់ហើយជាងម៉ូតូមួយនៅកំពង់សោមនេះមើលកន្លែងរបស់គាត់ជាងម៉ាប់ជួសជុលម៉ូតូហ្នឹងធ្វើប៊ូម ហើយឥឡូវអ្នកនរគ្នាចាំមើលសកម្មភាពគាត់ដកដូរកង់ហ្នឹងហើយចាំខ្ញុំដាក់តាមលើឲ្យមើលទាំងអស់គ្នានេះកង់ដែលខ្ញុំបានទិញពីមិត្តភក្តិខ្ញុំមកកង់មុខហើយកង់ខាងហើយអញ្ចឹងចាំមើលសកម្មភាពគាត់ដកដូរកង់ហ្នឹងដាក់ចូលម៉ូតូខ្ញុំទាំងអស់គ្នា I got a song filled with shit for the strong-willed. When the world gives you a raw deal, set you off till you scream, piss off, screw you. When it talks to you like you don't belong, or tells you you're in the wrong field. When something's in your mitochondria, 'cause it lacks torn to you like knock knock, let the devil in. Malevolent as I've ever been, head is spinning. This medicine screaming, nick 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 medicine. It nick nick like a solid ball, left a Allen ball. Bedridden, should have been dead. ម៉ូតូរបស់ខ្ញុំបានធ្វើបានដូរកង់ហូតទួយដល់ហើយហើយចាំមើលខ្ញុម្ដាក់ហៃឡាយទៅម៉ូដែលម៉ូតូនឹងឲ្យមើលដល់គ្នាហើយចង់ប្រាប់ថាម៉ូតូរបស់ខ្ញុំបានយកម៉ូតូកង់នៅកន្លែងហាងម៉ូតូគាត់មានឈ្មោះថាជើងម៉ាប់ជួសជុលម៉ូតូនឹងធ្វើប៊ូមហើយខាងគាត់នឹងក៏មានជួសជុលម៉ូតូគ្រប់ប្រភេទដែរហើយចំណុចទីតាំងគឺនៅផ្លូវសេតេចិត្តក្លឹបហាត់ប្រាណអីនេះដែរអានេះម៉ូតូខ្ញុំដែរបានដូរកង់ហើយ
Đây mới bị cái máy về khơi chẳng. Ok. Chẳng bạn đang xin bán hay chẳng mới chụp cái này thì tiết về clip nhầm từ của bộ. Ok. Ok, nhà đó ok, nhà lấy những bàn mà đòi kè. Các bạn ấy. Hay lấy những trong bạc hai nhà đó ok. À, chung bình của tôi này là bây giờ chuyên bán đặt con là hết. Và viên hạt viên sản hạ phần này. Cái xung dưới này là ok. ແລະກະປົ້ນແຕ່ຕື່ສະຫນາວິດີໂອຂອງຂ້ອຍມານີ້ຕາມປັດໂຕວິດີໂອນີ້ດະບົງຍັງກັດຖ້າຈອງດັກບຈູລຄືຈຸມມືນະຄລິບແດກຍັງຈິງປີເພື່ອດໍາເນີນຈິງປີຄາຍປະໄຊນຸດແຕ່ການຄາຍຕົມປອດປະແຕກັດຈອກກັດລາງໂຕດໍາໃຫ້ກົມອະວິຊາຍາມເປດຍົມກໍສົນໃຈດອກຄລິບນີ້ຈິງດາຍແຕ່ມດອງໂຕໃຫ້ຄລິບນີ້ຄືນຶງຈິງຕາມມົນກີ້ໃຫ້ອາດຖ້າຄລິບນີ້ດາເປປະຫາຍດາແນ່ດາອໍຄ
ពោលថាហើយបើសិនជាអ្នកទាំងអស់គ្នាចង់ទស្សនាអេពីសតដែលខ្ញុំតលេងខេតកំពតហ្នឹងសូមកុំភ្លេចជួយចុច Subscribe នៅលើ Channel របស់ខ្ញុំបាទដែលមានឈ្មោះថា iStockey ហើយបន្តមកទៀតបើសិនជាអ្នកទាំងអស់គ្នាមានមតិយោបល់ចង់បង្ហាញមកកាន់ខ្ញុំបាទសូមអ្នកទាំងអស់គ្នាជួយខមមិននៅខាងក្រោមមកហើយបើសិនជាអ្នកទាំងអស់គ្នាបើជាចូលចិត្តវីដេអូរបស់ខ្ញុំនេះសូមជួយចុច Like អ្នកមួយហើយបើសិនជាអ្នកទាំងអស់គ្នាចង់ចែករំលែកវីដេអូនេះបន្តទៀតសូមជួយចុច Share ផងដែរសូមអរគុណពីខ្ញុំបាទហើយសុខហេងជូនពរសំណាងល្អនិងជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណជំរាបលា